นี่คือการประกวด Miss Cosmo Cambodia ឆ្នាំ 2025 វិញ្ញាសា Makeup Challenge and Dress Up Challenge បាទវិញ្ញាសាតែពីរទេប៉ុន្តែគឺថាប្រកួតតាំងពីព្រឹកដល់យប់តែម្ដងក្រុមការងារញាប់ដៃញាប់ជើងមកមានញឹកជាពិសេសបបរកញ្ញារបស់យើងទាំងគ្រប់រូបនឹងក៏ហត់ដែរអញ្ចឹងវិញ្ញាសាប្រកួតថ្ងៃហ្នឹងគឺបែងចែកចេញជាពីរពេលមានព្រឹកជាមួយនឹងថ្ងៃពេលព្រឹកហ្នឹងគឺយើងប្រកួត Makeup Challenge ចំណែកថ្ងៃប្រកួត Dress Up Challenge មកមើលការតុបតែងខ្លួនរបស់ខ្ញុំគឺសាមញ្ញមែនតើនិយាយទៅតុបតែងបែបសាវធនធានបាទប៉ុន្តែគ្រាន់តែចំណុចពិសេសផឹកឡើងហ្នឹងគឺខ្ញុំយកកម្មាខ្មែរជាគោលបងក៏ធ្វើដូចបរោះឯងចឹងតែពិតមិនមែនទេ style សម្រាប់ខ្ញុំគឺមានការផ្លាច់ផ្នែកខ្លាំងមែនតើចំពោះការប្រកួត challenge ទាំងពីរនេះដោយសារតែកម្របានឃើញគេធ្វើបែបនេះខ្លាំងណាស់ប៉ុន្តែ Miss Cosmo ធ្វើបានវ៉ាវបាទគឺថាលឿនមែនតើចំពោះវិញ្ញាសាប្រកួត make up challenge នៅព្រឹកនេះគឺបានចប់រួចរាល់ហើយអរគុណទៅខាង Moria ដែលបានផ្ដល់ជាផលិតផលឲ្យខ្ញុំប្រើអរគុណហើយអរគុណដល់បង Visitori ដែលបានsponsor page ជាមកកាហើយបន្តមកយើងក៏ហៅបាយថ្ងៃត្រង់ញ៉ាំអញ្ចឹងណាព្រោះយើងមានពេលវេលាខ្លីដែរញ៉ាំទៅតាមធនធានចូលមកទិញបាយមកប្រអប់ញ៉ាំទៅហូហូហើយមកដល់កន្លែងប្រកួតវិញគឺថាតាមបវរកញ្ញាទាំងក្រុមការងារគឺថាញាប់ដៃញាប់ជើងទៀតហើយដោយសារតែថ្ងៃហ្នឹងគឺមានការប្រកួត Dress Up Challenge មួយវគ្គទៀតហើយចំពោះ Dress Up Challenge គឺខ្ញុំតែងខ្លួនដដែលប៉ុន្តែបដូរនឹងកម្មាបងកបែបហូលខ្មែរអញ្ចឹងណាហើយក៏បានជួបគណៈកម្មការហើយឥឡូវយើងទៅមើលបន្ទប់ Dress Up Challenge របស់យើងគឺថារៀបកៅអៅរ៉ូបគ្រប់បែបគ្រប់យ៉ាងនៅលើតុឡើងតំណងមែនតែនេះក្រុមការងារស្នូណានេះថ្ងៃហ្នឹងគេហៅត្រីមកមិនមែនយកមកដាក់លើហឹងដើម្បីឲ្យធុកទេថ្ងៃហ្នឹងការងារត្រីគឺដាក់សម្ភារគេទៀតហើយមិនមែនគេណាឆ្ងាយទេគឺគណៈកម្មការរបស់យើងគឺថាគាត់បានផ្ដល់ជាចំណាប់អារម្មណ៍ក៏ដូចជាការវិតម្លៃខ្លាំងមែនទែនទៅដល់បេក្ខភាពបបរកញ្ញារបស់យើងដែលបានចូលរួមឃើញសម្ភារចឹងគាត់ថាជារឿងងាយស្រួលប៉ុន្តែទីពិតវាងាយស្រួលដែរប៉ុន្តែគាត់ថាយើងត្រូវការត្រៀមខ្លួនទុកមុនចឹងណាអត់មានចេញទៅទាំងងោទេកៀងលើហើយយីមែនហើយមកជើយរោគហ្នឹងខ្ញុំសល់មួយដូចគ្នាOh no